ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយណា Bella ក្នុងការរៀនភាសាអង់គ្លេសថ្ងៃនេះយើងមករៀនពាក្យទាក់ទងនឹងការធ្វើម្ហូបទាំងអស់គ្នាណាដូចជាពាក្យពុះអង់គ្លេសយើងអានថា boil ឯចំណែកឯទឹកពុះយើងអានអង់គ្លេសថា boiling water មានន័យថាទឹកពុះពាក្យចំហុយយើងអានជាភាសាអង់គ្លេសថា steam ឧទាហរណ៍ដូចជាយើងចំហុយដំឡូងយើងអានអង់គ្លេសថា steaming potato មានន័យថាចំហុយដំឡូងដូចជាពាក្យដុតយើងអានអង់គ្លេសថា roast ឧទាហរណ៍ដូចជាមាន់ដុតយើងអានអង់គ្លេសថា roasted chicken មានន័យថាមាន់ដុតដោយពាក្យចៀនអង់គ្លេសយើងអានថា fry ឧទាហរណ៍ដូចជាចៀនត្រីយើងអានថា frying fish មានន័យថាចៀនត្រីដូចពាក្យនេះអញ្ចឹងវាយប៉ុន្តែវាយនេះក្នុងលក្ខណៈថាយើងវាយពងមាន់ពងទាសម្រាប់យើងធ្វើម្ហូបអីអញ្ចឹងណាអញ្ចឹងពាក្យវាយកន្លែងហ្នឹងគឺយើងអានថា beat ហើយដូចជាយើងវាយពងមាន់អាហ្នឹងសម្រាប់ដូចថាយើងវាយពងមាន់ជាមួយនឹងសមយើងអានថា beating eggs មានន័យថាយើងវាយពងមាន់ខ្ញុំឲ្យឧទាហរណ៍បងទាំងអស់គ្នាដែលយើងអាសាប្រើនៅក្នុងចង្ក្រានបាយឧទាហរណ៍ថាខ្ញុំកំពុងចៀនត្រីយើងនិយាយភាសាអង់គ្លេសថា I am frying fish មានន័យថាខ្ញុំកំពុងចៀនត្រីឯឧទាហរណ៍នេះយើងក៏សាប្រើប្រាស់នៅក្នុងចង្ក្រានបាយដែរដូចជាទឹកកំពុងពុះអញ្ចឹងយើងអានជាភាសាអង់គ្លេសថា The water is boiling មានន័យថាទឹកកំពុងពុះឧទាហរណ៍បន្ទាប់ខ្ញុំកំពុងចំហុយដំឡូងអញ្ចឹងយើងអានជាភាសាអង់គ្លេសថា I am steaming potatoes មានន័យថាខ្ញុំកំពុងចំហុយដំឡូងខ្ញុំកំពុងដុតមាន់អង់គ្លេសយើងនិយាយថា I am roasting chickens មានន័យថាខ្ញុំកំពុងដុតមាន់ឧទាហរណ៍បន្ទាប់គាត់កំពុងវាយពងមាន់យើងនិយាយជាភាសាអង់គ្លេសថា He is beating eggs គាត់កំពុងវាយពងមាន់អរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមរៀនភាសាអង់គ្លេសជាមួយខ្ញុំណាបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់បងប្អូនអាចសួរខ្ញុំតាមរយៈ comment បានណាបើសិនជាខ្ញុំនិយាយលឿនពេកយឺតពេកបងប្អូនក៏អាចប្រាប់ខ្ញុំតាមរយៈ comment បានដែរហើយបើសិនជាបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយ like និងជួយ subscribe ឲ្យខ្ញុំម្នាក់មួយផងណាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជំរាបលាបាយបាយ